ការអានសៀវភៅជួនកាលខ្ញុំអានទៅថ្វីត្បិតតែការអានរបស់ខ្ញុំហ្នឹងគាត់អត់ជួយក្នុងការដោះស្រាយបំណុល ប៉ុន្តែវាជួយឲ្យខ្ញុំហ្នឹងភ្លេចនឹងតិចតិចហើយឲ្យខ្ញុំទៅតាមសាច់រឿងនោះហើយរបៀប relief ខ្ញុំដូចថាចូលទៅរឿងថ្មីអីចឹងដែរចឹងទៅហើយទី2ខ្ញុំខំធ្វើការជាក់ស្ដែងខ្ញុំធ្វើការពីវេន3វេនក៏មានដែរពីមុនឡើងពេលខ្ញុំរត់រួចដល់ពេលខ្ញុំរត់រួចធ្វើការតែ2វេនហើយខ្ញុំលុយហ្នឹងខ្ញុំនៅតែផ្ដល់ចឹងទៅហើយតែខ្ញុំដូចថាខ្ញុំមានមិត្តភក្តិច្រើនខ្ញុំនិយាយទៅគឺគាត់បានជួយខ្ញុំឲ្យធូរស្រាលពីបញ្ហាទាំងអស់ហ្នឹងបានទោះបីជាគាត់អត់បានជួយជាលុយកាក់ប៉ុន្តែអាហ្នឹងគឺវាសំខាន់គាត់ដឹងឮគាត់បានឲ្យជាយោបល់ខ្លះៗទៅគឺវាជួយឲ្យផ្លូវចិត្តយើងធូរស្រាលដែរចា៎ហើយមួយវិញទៀតខ្ញុំផ្សារភ្ជាប់ខ្លួនខ្ញុំជាមួយធម្មជាតិចឹងទៅខ្ញុំចូលចិត្តដាំបន្លែដាំដើមឈើដាំអីចឹងទៅគឺវាជួយផ្លូវចិត្តខ្ញុំឲ្យបានល្អដែរចឹង